ការបោះបកគោលព្រំដែនខ្ញុំសូមបញ្ជាក់ចេះបើបងប្អូនព្រួយបារម្ភអំពីការតែទៅអនាគតព្រោះអ្នកប្រយុទ្ធគេចេះណាឥឡូវហ្នឹងព្រោះបច្ចុប្បន្នវាអត់មានអញ្ចឹងគេមិនអាចឲ្យប្រជាពលរដ្ឋជឿបច្ចុប្បន្នទេគេឲ្យជឿថាថ្ងៃអនាគត50ឆ្នាំជាតិនឹងបាត់ហើយ100ឆ្នាំទៀតបាត់ហើយឥឡូវខ្ញុំសុំឲ្យមើលបែបនេះរឿងនេះវាមិនមែនរឿងថ្មី25ឆ្នាំហើយអញ្ចឹងយើងអាចមានលទ្ធផលខ្លះយើងអាចបញ្ជាក់បានហើយតើសមត្ថកម្មនៅលើដីនេះវាបញ្ជាក់អំពីចេតនានៃការឈានទៅរកការយកដីយើងទេ25ឆ្នាំឥឡូវយើងគិតគូចេះបើចង់បានខេត្ត4នឹងគេត្រូវធ្វើម៉េចឥឡូវខ្ញុំសាករបងមួយយកឧទាហរណ៍ថាចង់បានប្រទីតាហានមួយដែលយើងវាយកម្លាំងការពារនៅក្នុងនោះអញ្ចឹងដើម្បីឈានទៅដល់ការវាយយកទីតាំងនឹងទី1ត្រូវហុំព័ទ្ធកន្លែងនឹងកាត់ស្បៀងកុំឲ្យមានឲ្យទន់ខ្សោយទី2វាយកំភ្លើងធំកំភ្លើងអីចោលឲ្យស្លាប់មនុស្សកាន់តែអស់ឬមួយឲ្យរត់ចេញពីនេះក៏អស់ដើម្បីងាយស្រួលចូលយកកុំឲ្យកន្លែងនឹងខ្លាំងទប់កុំឲ្យគេថែមតបមកទៀតព្រោះពិបាកយកអានឹងជំហានមួយដែលត្រូវយកអញ្ចឹងបើប្រទេសជិតខាងចង់បាន4ខេត្តរបស់យើងនៅក្នុង50ឆ្នាំទៀតអញ្ចឹង25ឆ្នាំនេះតាំងពី99ប្រហែលជាសមត្ថកម្មលើដីឃើញអញ្ចឹងហើយមែនទេប្រហែលជាប្រទេសយើងតាំងពី99មកដល់នេះកាន់តែថយហើយក្នុង4ខែនេះប្រជាជនកាន់តែវេទនាទៅកាន់តែខ្សត់ទៅហើយគ្មានស្អីរីចម្រើនទេព្រោះតិចទៀតដល់វាអស់ទៅជាប់ផ្លូវអត់មានតភ្ជាប់មកក្នុងទេប្រហែលជាតភ្ជាប់ទៅខាងប្រទេសផ្សេងទៅដើម្បីគេជាញយកអញ្ចឹងខ្ញុំសូមលើកបញ្ជាក់បងប្អូនឲ្យបានច្បាស់សូមយកផ្ោះតាងជាក់ស្ដែងតែម្ដងថាតើក្នុង25ឆ្នាំយើងបានរៀបផែនការឬអនុវត្តផែនការតែម្ដងតែម្ដងដើម្បីឲ្យខេត្តនេះអស់ខ្មែរទេដើម្បីស្រួលឲ្យទៅគេឬមួយក៏លទ្ធផលជាក់ស្ដែងវាមិនមែនចឹងលទ្ធផលជាក់ស្ដែងខេត្ត5ខេត្ត4នេះកាន់តែរឹងមាំដែលគេពិបាកយកបើចង់ឲ្យក៏មិនកើតអញ្ចឹងយើងមើលនៅក្នុងការអភិវឌ្ឍព្រំដែនយើងមានទី1ត្រូវការបោះបង្គោលព្រំដែននេះត្រូវធ្វើឲ្យច្បាស់ហេតុអីបានជាយើងត្រូវធ្វើឲ្យច្បាស់បង្គោលព្រំដែនពីមុនមកនៅក្នុងខេត្តទាំង4នេះយើងអត់មានទេជាមួយនឹងវៀតណាមទៅដល់កតុយនេះបកគោលព្រំដែនយើងមានពីមុនតែពីកពតទៅកំពង់ចាមទេមួយកូសាំងស៊ីនដល់ពីកំពង់ចាមទៅដល់កតុយនេះរតនគិរីគឺអត់ដែលមានព្រំដែនទេគឺព្រំដែនរដ្ឋបាលព្រំដែនកម្ពុជាមួយអាណាមអត់មានទេ
ប៉ុន្តែយើងចាប់ផ្ដើមបោះប្រកួតព្រំដែនពីឆ្នាំ2007មកហេតុអីបើយើងចង់ឲ្យខេត4នេះទៅយើងមិនចាប់បាច់បោះប្រកួតធ្វើអីធ្វើមិនដឹងទៅយើងបោះប្រកួតដើម្បីកំណត់ព្រំរវាងប្រទេសនិងប្រទេសអញ្ចឹងនៅក្នុងរយៈពេល25ឆ្នាំនេះនៅខេត្តកាចេះពី2006ដល់2018យើងបោះចប់2018ចប់នេះយើងបានបោះប្រកួតមេចំនួន11ហើយបោះប្រកួតព្រំដែនបំពេញចំនួន144នៅខេត្តមណ្ឌលគិរីពី2007ដល់2018យើងបោះបង្គោលមេចំនួន35និងបោះបង្គោលបំពេញបន្ថែម375បង្គោលនិងបោះបង្គោលតម្រុយចំនួន11បង្គោលហើយនៅខេត្តរតនគិរីបោះបង្គោលមេ40បោះបង្គោលបន្ថែម153ហើយបោះបង្គោលតម្រុយ4បង្គោលរាប់រយដែលបានបោះនេះគឺបានបញ្ជាក់អំពីសុចន្ទៈរបស់យើងនឹងការបញ្ជាក់ច្បាស់ណាស់ថាយើងចង់បញ្ជាក់ថាព្រំដែនប្រទេសយើងនៅទីណាមិនមែនដោយគេគិតថាចង់លើកខេត្តនេះទៅឲ្យប្រទេសជិតខាងនោះទេសូមបញ្ជាក់ឲ្យច្បាស់ហើយបងប្អូនជឿទុកចិត្តចុះយើងធ្វើនេះដើម្បីអនាគតវែងឆ្ងាយនៃការកំណត់ព្រំដែនដីរបស់យើងដើម្បីយើងស្រួលការពារដីរបស់យើងនៅកន្លែងណា